នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទតែតពីរដ្ឋធានី Washington ខ្ញុំបាទមុងណារ៉េតសូមជម្រាបសួរលោកនាងកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនការផ្សាយសម្រាប់យប់ថ្ងៃអាទិត្យ5កើតខែមករាឆ្នាំកុរឯកស័កពុទ្ធសករាជ2563ដែលត្រូវនឹងថ្ងៃទី1ខែធ្នូគ្រិស្តសករាជ2019បាទជាដំបូងនេះសូមអញ្ជើញលោកនាងកញ្ញាស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅអង្គការសង្គមស៊ីវិលនិងសហជីពស្នើសុំដំណោះស្រាយ11ចំណុចដើម្បីបញ្ឈប់អំពើហិង្សាផ្នែក Gender សមត្ថកិច្ចខេត្តកំពង់ស្ពឺឃាត់ខ្លួនមនុស្ស164នាក់ក្នុងក្លឹបកម្សាន្តពាក់ព័ន្ធករណីគ្រឿងញៀនប្រជាសហគមន៍ព្រៃឡង់ថាក្រុមហ៊ុន Sing Biotech ចាប់ផ្ដើមធ្វើអាជីវកម្មឈើកក្រាកឡើងវិញក្រុមយុវជនយុទ្ធនាការជិះកង់ដើម្បីព្រៃព្រះរកាត្រូវធាក់កង់ទាំងយប់ដើម្បីទៅដល់ទីរួមខេត្តព្រះវិហារនៅយប់នេះរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបាទជាដំបូងនេះខ្ញុំបាទមុនណារ៉េតសូមជូនព័ត៌មានទាំងនោះពឹស្ដាបាទសមត្ថកិច្ចខេត្តកំពង់ស្ពឺបានឃាត់ខ្លួនមនុស្សចំនួន164នាក់នៅក្នុងនោះមានស្រី62នាក់ពាក់ព័ន្ធនឹងការចែកចាយនិងប្រើប្រាស់គ្រឿងញៀននៅក្នុងក្លឹបកម្សាន្តមួយឈ្មោះថា Master Club សង្គមស៊ីវិលជំរុញឲ្យសមត្ថកិច្ចអនុវត្តច្បាប់បង្ក្រាបគ្រឿងញៀនឲ្យមានប្រសិទ្ធភាពក៏ប៉ុន្តែឲ្យចាប់មេខ្លោងនិងម្ចាស់ក្លឹបកម្សាន្តផងកុំចាប់តែអ្នកប្រើប្រាស់តូចតាចបាទលោកសេចបណ្ឌិតមានសេចក្តីរាយការណ៍លម្អិតជុំវិញព័ត៌មាននេះសមត្ថកិច្ចខេត្តកំពង់ស្ពឺរកឃើញអ្នកញៀនថ្នាំ30នាក់ក្រោយធ្វើតេស្តទឹកនោមរកសារធាតុញៀនក្នុងចំណោមមនុស្សចំនួន164នាក់ដែលបានឃាត់ខ្លួននៅក្នុងក្លឹបកម្សាន្តមួយឈ្មោះ Master Club នៅខេត្តកំពង់ស្ពឺនោះអ្នកទាំងនោះភាគច្រើនជាយុវជនហើយក្នុងចំណោមអ្នកញៀនថ្នាំទាំង30នាក់នោះមាននារីចំនួន7នាក់សមត្ថកិច្ចប្រាប់កាសែតក្នុងស្រុកថាអ្នកផ្ទុកសារធាតុញៀនទាំង30នាក់នោះនឹងត្រូវចាត់វិធានការតាមនីតិវិធីបន្តទៀតក្រោយការរកឃើញនេះចំណែកមេខ្លោងគ្រឿងញៀនឬម្ចាស់ក្លឹបកម្សាន្តមួយនេះសមត្ថកិច្ចមិនទាន់បង្ហាញជាសាធារណៈថាជានរណាហើយត្រូវបានឃាត់ខ្លួនឬក៏អត់និងកំពុងមានវិធានការច្បាប់យ៉ាងណានោះទេប្រតិបត្តិការបង្ក្រាបគ្រឿងញៀននេះធ្វើឡើងកាលពីម៉ោង1យប់ឈានចូលដល់ថ្ងៃទី1ខែធ្នូនៅក្នុងក្លឹបកម្សាន្តយីហោ Master Club ស្ថិតនៅក្នុងភូមិសំណង់សង្កាត់រកាធំក្រុងច្បារមនខេត្តកំពង់ស្ពឺអធិសេរីនៅពុំទាន់អាចសុំការបញ្ជាក់បន្ថែមពីស្នងការនគរបាលខេត្តកំពង់ស្ពឺលោកសំសាមុននិងស្នងការរងនគរបាលខេត្តកំពង់ស្ពឺអ្នកស្រីងិនសុគន្ធាបានទេដោយសារតែទូរស័ព្ទចូលហើយតែពុំមានអ្នកទទួលចំណែកអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃកំខឿនប្រាប់អធិសេរីយ៉ាងខ្លីថាសមត្ថកិច្ចកំពុងធ្វើការនិងមិនអាចប្រាប់បានទេដោយសារតែខ្លាចអ្នកពាក់ព័ន្ធរត់ពីខ្លួនខ្ញុំសូមរក្សាព័ត៌មាននេះសិនខ្ញុំសូមរក្សាព័ត៌មានសិនទុកខ្ញុំធ្វើការចាប់សួរសិនមន្ត្រីសម្របសម្រួលសមាគមអាត6ប្រចាំខេត្តកំពង់ស្ពឺលោកអានភិនថ្លែងថាអាជ្ញាធរគួរតែឃាត់ខ្លួនម្ចាស់ទីតាំង Master Club ដែលសម្របសម្រួលឲ្យមានការចែកចាយគ្រឿងញៀននិងមេខ្លោងជួញដូរគ្រឿងញៀនមកផ្ដន់ទោសតាមផ្លូវច្បាប់ឲ្យបានតឹងរ៉ឹងលោកបន្តថាបើអាជ្ញាធរឃាត់ខ្លួនតែអ្នកប្រើប្រាស់តូចតាចហើយបណ្ដោយឲ្យម្ចាស់ទីតាំងនិងមេខ្លោងឬអ្នកនៅពីក្រោយខ្នងរួចខ្លួននោះគឺជាការអនុវត្តច្បាប់ស្តង់ដារ2ហើយការបង្ក្រាបគ្រឿងញៀនក៏គ្មានប្រសិទ្ធភាពនោះទេដែលប្រៀបដូចជាការវេចោហើយបញ្ហាគ្រឿងញៀននៅតែរីករាលដាលគ្រប់ច្រកល្ហកគួរឲ្យព្រួយបារម្ភដដែលយើងស្វាគមន៍នៅចំណាត់ការរបស់សមាជិកចំពោះការបង្ក្រាបទៅលើទីតាំងក្លឹបកម្សាន្តនានាក៏ប៉ុន្តែយើងក៏ស្នើសុំដែរថាសូមឲ្យចាត់វិធានការបានតឹងរ៉ឹងទៅលើម្ចាស់ក្លឹបកម្សាន្តដែលគាត់ផ្ដល់បើសិនជាគាត់បានផ្ដល់ទីកន្លែងអីសម្រាប់ក្រុមប្រើប្រាស់គ្រឿងញៀននោះសូមកុំបង្ក្រាបតែអ្នកចូលកម្សាន្តយើងត្រូវចាត់វិធានការទៅលើម្ចាស់ទីតាំងឲ្យបានត្រឹមត្រូវតាមផ្លូវច្បាប់ផងដែរចាប់តាំងពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងចេញបញ្ជាឲ្យកម្លាំងសមត្ថកិច្ចគ្រប់រាជធានីខេត្តសហការគ្នាបង្ក្រាបគ្រឿងញៀននៅតាមខារ៉ាអូខេនិងក្លឹបកម្សាន្តឲ្យអស់ត្រឹមឆ្នាំ2019មកគឺសមត្ថកិច្ចបានបង្ក្រាបករណីគ្រឿងញៀនទ្រង់ទ្រាយធំជាបន្តបន្ទាប់ដូចជាការបង្ក្រាបនៅក្លឹបកម្សាន្តរ៉ុកក្នុងរាជធានីភ្នំពេញដោយឃាត់ខ្លួនមនុស្សបានជាង300នាក់បង្ក្រាបនៅក្លឹបកម្សាន្តម៉ៃអាមីឃាត់ខ្លួនបានមនុស្ស50នាក់បន្ទាប់មកបង្ក្រាបនៅក្លឹបកំ
បានលុយសេរីខាត់ខ្លួនបានមនុស្សជាង400នាក់និងការបង្ក្រាបគ្រឿងញៀននៅកាស៊ីណូឡាក់គីក្នុងក្រុងប៉ោយប៉ែតខាត់ខ្លួនបានមនុស្ស155នាក់ក្នុងប្រតិបត្តិការបង្ក្រាបគ្រឿងញៀនទាំងនេះសមត្ថកិច្ចចាប់ខ្លួនបានតែម្ចាស់ក្លឹបកំសាន្តរ៉ុកគឺអង្គការគិតធៀងម្នាក់ប៉ុណ្ណោះដោយសារតែមានបទបញ្ជាផ្ទាល់ពីលោកហ៊ុនសែនក្រោយមានការរិះគន់ខ្លាំងៗពីសាធារណជនចំណែកម្ចាស់ទីតាំងដែលមានការចែកចាយគ្រឿងញៀនដទៃទៀតមិនទាន់ត្រូវបានចាប់ខ្លួននៅឡើយទេហើយសមត្ថកិច្ចថែមទាំងអ្នកអត្តសញ្ញាណជុំទាំងនោះថែមទៀតផងចំពោះករណីអង្គការគិតធៀងវិញធ្វើត្បិតតែត្រូវបានខាត់ខ្លួនក្តីក៏ប៉ុន្តែលោកមិនបានស្ថិតនៅក្នុងពន្ធនាគារនោះទេគឺលោកបានចេញមករស់នៅក្នុងបន្ទប់ VIP នៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតឬហៅថាពេរូស៊ីរយៈពេល8ខែមកហើយក្រោមហេតុផលថាមានជំងឺត្រូវព្យាបាលមន្ត្រីសង្គមស៊ីវិលស្នើសុំឲ្យអាជ្ញាធររបស់ក្រុងភ្នំពេញកាលពីបង្ក្រាបបទល្មើសគ្រឿងញៀននោះគឺត្រូវតែវេកមុខចាប់ខ្លួនមេខ្លោបគ្រឿងញៀននិងដាក់ទោសទណ្ឌឲ្យបានតឹងរ៉ឹងបំផុតព្រមទាំងពង្រីកការអប់រំពីផលប៉ះពាល់នៃគ្រឿងញៀនឲ្យបានទូលំទូលាយទើបអាចកាត់បន្ថយបញ្ហាគ្រឿងញៀននៅកម្ពុជាបានខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកស្ដាប់ជាទីមេត្រីអង្គការសង្គមស៊ីវិលនិងសហជីពចំនួន21បានដាក់សំណើសារជាថ្មីសុំដំណោះស្រាយលើបញ្ហាអតិភិបចំនួន11ចំណុចដើម្បីបញ្ឈប់អំពើហិង្សាដោយផ្អែកលើ gender នៅក្នុងពិភពការងារនិងការពារសិទ្ធិសេរីភាពជាមូលដ្ឋានរបស់កម្មករសំណើនេះបានដាក់រួចទៅហើយក៏ប៉ុន្តែខាងអង្គការសង្គមស៊ីវិលនិងសហជីពស្នើសុំសារជាថ្មីចង់ដឹងថាតើអង្គការសង្គមស៊ីវិលនិងសហជីពចំនួន21នេះមានបំណងអ្វីដែលត្រូវដាក់សំណើនៅពេលនេះស្របពេលដែលសហភាពអឺរ៉ុបកំពុងតែលើកបញ្ហាការងារនៅប្រទេសកម្ពុជាផងនេះឥឡូវនេះយើងមានអ្នកស្រីអ៊ូសុភារីមន្ត្រីសម្របសម្រួលកម្មវិធីយុទ្ធនាការអង្គការ Action Aid ដែលយើងភ្ជាប់តាមទូរស័ព្ទនៅពេលនេះដើម្បីសម្ភាសផ្ទាល់ចង់ដឹងអំពីគោលបំណងនៃសេចក្តីថ្លែងការណ៍រួមនៅថ្ងៃនេះដូចតទៅបាទសូមជម្រាបសួរអ្នកស្រីសុភារីបាទចាជំរាបសួរបងបាទអ្នកស្រីសុភារីចំណុចអតិភិបដែលខាងអង្គការសង្គមស៊ីវិលនិងសហជីពកម្មករចំនួន21មានទាំងអង្គការរបស់អ្នកស្រីផងដាក់នៅថ្ងៃនេះទៅរដ្ឋាភិបាលជាថ្មីមិនមែនលើកទី1ទេតើដាក់លើកមុនយូរពេកមិនទាន់មានដំណោះស្រាយបានជាទើបតែដាក់នៅពេលនេះឬក៏យ៉ាងម៉េចទៅបាទចានិយាយទៅញ៉ាំដែលយើងស្នើសុំដំណោះស្រាយលើបញ្ហាអតិភិបចំនួន11ចំណុចហ្នឹងយើងបានលើកឡើងហើយបានដាក់ជូនទៅរដ្ឋាភិបាលតាមក្រសួងពាក់ព័ន្ធសំខាន់ហ្នឹងតាំងពីទិវានៃអន្តរជាតិរីអន្តរជាតិថ្ងៃ8នេះមកម្លេះហើយក្រោយមកទៀតនៅក្នុងទិវាពលកម្មអន្តរជាតិថ្ងៃទី1ឧសភាហ្នឹងគឺយើងបានដាក់ជូនម្ដងទៀតចាប៉ុន្តែរហូតមកដល់ពេលនេះគឺយើងអត់ទាន់បានទទួលឬដំណឹងអីឬក៏មានការបើឱកាសពីតាមក្រសួងពាក់ព័ន្ធទាំងអស់ក្នុងការអញ្ជើញអង្គការសង្គមស៊ីវិលក៏ដូចជាសហជីពដើម្បីជជែកគ្នាទៅលើបញ្ហាអតិភិបទាំងនេះទេអញ្ចឹងជាក្នុងឱកាសយុទ្ធនាការ16ថ្ងៃនៃកិច្ចការនិយមប្រឆាំងអំពើហិង្សាផ្អែកលើ gender នៅក្នុងរយៈពេលនេះគឺយើងខ្ញុំក៏ដាក់ដំណើរសុំនេះតែជាថ្មីម្ដងទៀតហើយសង្ឃឹមថារដ្ឋាភិបាលក៏ដូចជាក្រសួងស្ថាប័នពាក់ព័ន្ធនឹងបើកឱកាសឲ្យមានការសិក្សាយោបល់ពេញលេញជាមួយសហជីពហើយនិងសង្គមស៊ីវិលក៏ដូចជាកម្មករយុវជនផ្ទាល់ទៅលើដំណើរការ11ចំណុចនេះចា៎បាទអ្នកស្រីសុភារីបើយើងមើលនៅក្នុងសេចក្តីថ្លែងការណ៍រួមនេះគឺចំណុចអតិភិបមានដល់ទៅ11ឯណោះហើយ11ហ្នឹងគឺផ្ដោតសំខាន់ទៅលើការរើសអើងទៅលើបញ្ហា gender ជាពិសេសតកតងជាមួយតកតងទៅលើស្ត្រីនៅក្នុងវិស័យកាត់ដេរនិងក្នុងស្ថាប័ននៅកន្លែងការងារផ្សេងអ្នកស្រីអាចរៀបរាប់ត្រួសបានទេចំណុចអតិភិបគោលទាំង11អាចថាចំណុចណាដែលគិតថានៅតែរងការរើសអើងហើយជាការប្រឈមសម្រាប់កម្មករកម្មការិនីនោះបាទចាបញ្ហាអតិភិបទាំង11នេះគឺលើកឡើងដោយកម្មករនិយោជិតទាំងក្នុងប្រព័ន្ធទាំងក្រៅប្រព័ន្ធចាហើយមកពីវិស័យជាច្រើនទាំងវិស័យកាត់ដេរវិស័យសេវាកម្មវិស័យទេសចរណ៍វិស័យសំណង់ព្រៃឈើហើយនៅវិស័យកសិកម្មជាច្រើនទៀតចាការកតាផ្ទះរហូតដល់ពលករចំណាក់ស្រុកជា
អញ្ចឹងសំណើសុំរបស់គាត់គឺពាក់ព័ន្ធជាមួយនឹងបញ្ហាអំពើហិង្សាការបៀតបៀននៅកន្លែងការងារហើយក៏ដូចជាសំណុំពរមួយចំនួនទាក់ទងទៅនឹងរឿងការប្រើប្រាស់របបសេដ្ឋកិច្ចជាតិឬក៏ទាក់ទងទៅនឹងរឿងសិទ្ធិដែលគាត់ត្រូវទទួលបានក៏ប៉ុន្តែអត់ទាន់បានបំពេញចាអញ្ចឹងខ្ញុំអាចជម្រាបជូនទូទៅថាចំណុចទាំង11នេះទី1គឺទាមទារឲ្យមានការបង្កើតនៅរូបដ្ឋាននៅតាមទីស្ថានការងារនិងមតិសហគមន៍មាននៅគ្រប់សហគមន៍នៅក្នុងគុំសង្កាត់ព្រោះថាកន្លែងនេះនៅក្នុងច្បាប់ការងារមានក៏ប៉ុន្តែមិនទាន់បានអនុវត្តច្បាស់លាស់ហើយបើមតិសហគមន៍នៅតាមគុំសង្កាត់វិញគឺឃើញថាមានជាផែនការឬក៏ជាមានការរបស់រដ្ឋាភិបាលក្នុងការបង្កើតក៏ប៉ុន្តែហាក់ដូចជាដំណើរការនៃការបង្កើតនៅមានការយឺតយ៉ាវដោយសារខ្វះធនធានឬមួយក៏ការខិតខំប្រឹងប្រែងអញ្ចឹងយើងទាមទារឲ្យដំណើរការនេះធ្វើបានមានប្រសិទ្ធភាពជាងនោះហើយដោយសារកម្មករទីខ្លះពួកគាត់តែប្រេងប្រពន្ធគឺគាត់ត្រូវតែធ្វើកម្មករចំណងអីអញ្ចឹងប៉ុន្តែយើងឃើញពេលខ្លះនៅក្នុងព័ត៌មានក៏ជាឧទាហរណ៍ជាក៏រៀងអកាសឡើងបានរៀបការក៏ប៉ុន្តែទៅគឺពួកគាត់រងបញ្ហាជារៀងរាល់ថ្ងៃហើយពេលខ្លះគឺគាត់ទៅធ្វើការអញ្ចឹងកូនគាត់ទុកនៅផ្ទះចោលកូនទូចហើយក៏មានករណីទទួលបំពានដែរអញ្ចឹងវាប៉ះពាល់ខ្លាំងដល់ការប្រតិបត្តិរបស់កុមារចំណុចទី2នេះខ្ញុំចាំរៀបរាប់ព្រឹកទៅតាមអាចអធិប្បាយតែនឹងចាអញ្ចឹងទី2តើតើទៅនឹងការបង្កើតមជ្ឈមណ្ឌលផ្ដល់សេវាឲ្យតើតើទៅនឹងស្ត្រីដែលគាត់រងគ្រោះដោយសារអំពើហិង្សាដែលបង្កឡើងដោយដៃគូសិក្សាអញ្ចឹងទាំងសេវាផ្លូវចិត្តសេវាផ្នែកច្បាប់ចម្រុះសុខភាពហើយនឹងការជាបរិសុខសុខភាពដល់ពួកគាត់ក៏ដូចជាកូនហើយនឹងប្រព័ន្ធវិការតាមទូរស័ព្ទជាដើមកន្លងមកការផ្ដល់សេវានេះនៅមានកម្រិតណាស់ទាំងគុណភាពហើយនឹងការផ្ដល់ឲ្យបានទូលំទូលាយអញ្ចឹងយើងសំណូមពរឲ្យមានការគិតគូរទៅលើរឿងនេះហើយទី3តកតទៅនឹងអំពើវិទ្យាឬក៏អំពើហិង្សាផ្អែកលើ gender នៅក្នុងពិភពការងារបែរថាទាំងក្នុងប្រព័ន្ធនិងក្រៅប្រព័ន្ធអញ្ចឹងយើងដោយសារអនុញ្ញាត ILO លេខ190និយាយអំពីបញ្ហានេះគឺតែបានចឹងហើយអញ្ចឹងយើងចង់ឲ្យរដ្ឋាភិបាលកម្ពុជាចូលរួមជាមួយនឹងប្រទេសដទៃទៀតណាបានពិចារណាបានទៅលើអនុញ្ញាតហ្នឹងដែរហើយយកមកអនុវត្តឲ្យមានប្រសិទ្ធភាពដើម្បីឲ្យស្ត្រីអ្នកក្នុងសេវាកម្មសានក៏ដូចជាស្ត្រីកម្មកររោងចក្រឬមួយក៏អ្នកធ្វើការតាមផ្ទះឬក៏ពលករទៅក្រៅប្រទេសអីហ្នឹងគាត់មានសមត្ថភាពនៅកន្លែងការងារព្រោះអត់ទាន់មានច្បាប់ឬក៏គោលនយោបាយណាដើម្បីធានាសមត្ថភាពស្ត្រីនៅកន្លែងការងារនៅឡើយទេបាទហើយចំណុចទី4តកតទៅនឹងកម្មករនយោជិតនៅក្នុងវិស័យវិញ្ញាណសន្តិកាត់ទេនិងវិស័យជើងតកតទៅនឹងជួបបានធ្វើដំណើរយើងឃើញថាបញ្ហានេះកើតមានច្រើនព្រោះគាត់ប្រឈមនឹងគ្រោះថ្នាក់ចរាចរណ៍កើតឡើងម្ដងគឺថា30នាក់ឬក៏50នាក់អីហ្នឹងគឺរងរបួសជាធ្ងន់ឬក៏ស្លាប់បាត់បង់ជីវិតដោយសារយើងនិយាយតែគាត់ទីហ្នឹងជាឡានក្រុងដែលជាច្រើនយើងឃើញថាគេដឹកជ្រូកឬក៏ដឹកគោក្របីក៏ប៉ុន្តែពេលនេះប្រើសម្រាប់ដឹកកម្មករនិយោជិតទៅធ្វើការហើយពួកគាត់យើងតាមអារម្មណ៍ហើយមួយថ្ងៃគឺពេលដែលគាត់ទៅដល់ផ្ទះវិញគឺគាត់មានអារម្មណ៍ថារួចតែថ្ងៃទៀតហើយបានដែលមកដល់តែសុខភាពហ្នឹងហើយអញ្ចឹងយើងចង់ឲ្យមានការកែតម្រង់នៅមជ្ឈបាយដឹកជញ្ជូនហ្នឹងហើយព្រមទាំងសម្រាប់នៅការអនុវត្តច្បាប់ចរាចរណ៍ផងដែរព្រោះតើតើទៅនឹងឡានធំដែលគាត់បើកពលបិណ្ឌកំណត់ហើយក៏មានការពិនិត្យលក្ខណៈអតិថិជនបានត្រឹមត្រូវដែរពេលខ្លះឡើងស្ទីនបាច់ប្រាបកគំនិតចរាចរណ៍ក៏មានដែរទី5តើតើទៅនឹងការកំណត់ប្រាក់ឈ្នួលនិងសរិទ្ធិការកម្មករដែលធ្វើការងារទៅតាមផ្ទះដោយតែកន្លងមកអត់ទាន់មានការកំណត់ប្រាក់ឈ្នួលទេហើយក៏អត់ដែលមានបង្កើតជាទម្រង់តែសញ្ញាដែរចាហើយក៏ចង់ឲ្យរដ្ឋាភិបាលជំរុញការងារនេះដើម្បីឲ្យគាត់នឹងអាចមានការចែកបញ្ជីជារបបបណ្ដាជាតិនៅក្នុងសង្គមដែលពួកគាត់ដែរព្រោះរបបបណ្ដាជាតិនោះគឺបានជួយជាប្រយោជន៍សម្រាប់កម្មករខ្លាំងអញ្ចឹងយើងចង់ឲ្យកម្មករគឺថាកម្មជាតិក៏គាត់បានប្រើប្រាស់អត្ថប្រយោជន៍នេះដែរហើយក៏ចង់ស្នើឲ្យរដ្ឋាភិបាលផ្ដល់វិចារបានទៅលើអនុញ្ញាត ILO 189ផងដែរដើម្បីការពារកម្មករធ្វើការតាមផ្ទះចា៎យ៉ាងណាតែក្នុងនិងក្រៅប្រទេសចា៎ហើយទី6ត
តកតងទៅនឹងការផ្ដល់កិច្ចគាំទ្រសង្គមដល់អ្នកលក់ដូរតាមដងផ្លូវនិងអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធដូចជាអ្នកប្រកបរបរពិទូឬក៏អ្នកលក់ដូរតាមផ្លូវអីនោះដើម្បីឲ្យគាត់មានឱកាសបានប្រើប្រាស់នៅបានកម្មធម៌ឡើងវិញតកតងទៅនឹងបានកម្មធម៌នេះតកតងនៅពេលដែលគាត់មានអណ្ដឹងគាត់អាចប្រើប្រាស់ដូចថាពេលគាត់មានស្អីពោះឬក៏ទៅសម្រាប់កូនអីចឹងគាត់អាចយកបាននឹងទៅប្រើប្រាស់មានប្រយោជន៍ខ្លាំងណាស់សម្រាប់ពួកគាត់ហើយតម្រូវការទី7តកតងទៅនឹងការពង្រឹងយន្តការការពារសិទ្ធិពលករចំណាក់ស្រុកពីការចេញរវ៉ាន់ការជួញដូរមនុស្សនិងទេសភាពសម័យទំនើបតាមរយៈការផ្ដល់នៅសិទ្ធិកាន់កាប់ឯកសារផ្ទាល់ខ្លួនមកថាប៉ាសពតរបស់គាត់ក៏អាចកាន់បានហើយទៅពង្រឹងការបង្កើតប្រព័ន្ធទិន្នន័យគ្រប់គ្រងដើម្បីឲ្យដឹងថាពលករចំណាក់ស្រុកទាំងពីខ្មែរទៅនោះមានប្រមាណអ្នកស្ត្រីប្រមាណអ្នកហើយពេលដែលគាត់ទៅនឹងគាត់ទៅកន្លែងណាទីតាំងកន្លែងណាហើយខាងដែលគាត់សាក់នៅហើយនៅពេលដែលគាត់មានការផ្លាស់ប្ដូរនោះឲ្យយើងអាចមាននៅក្នុងទិន្នន័យរបស់ក្រសួងមានដែរអញ្ចឹងដើម្បីពេលដែលគាត់មានជួបបញ្ហាអីគឺអាចក្រសួងឬមួយក៏ខាងទូតដែលគាត់នៅប្រចាំប្រទេសនោះគាត់អាចផ្ដល់សេវាគ្រប់គ្រងការទីឆ្លើយតបពីបន្ទាន់បានហើយក៏គួរមានការជួបជុំប្រឹក្សាជាមួយនឹងគាត់ជាប្រចាំដែរសម្រាប់ទូតដែលគាត់នៅតាមប្រទេសទាំងអស់ហ្នឹងដើម្បីបើកភាពកក់ក្ដៅឬមួយក៏កុំឲ្យមានខាងឬក៏គេថាអ្នកដែលជួទៅហ្នឹងគឺគាត់មានគិតថាគាត់អាចធ្វើការទីប្រមាណបាននិយាយថាយើងអាចជាម្ដាយឪពុកហ្នឹងគឺបានផ្ដល់ប្រទេសនោះដែរចាហើយនេះគឺកក់ក្ដៅបាទហើយមួយទៀតតកតងនឹងចំណុចទី8តម្រូវការទី8គឺការកំណត់ប្រាក់ឈ្នួលគោលនិងប្រាក់ធានានុគ្រោះសម្រាប់កម្មករនិយោជិតនៅក្នុងវិស័យទេសចរណ៍ហើយទី9តកតងទៅនឹងការកំណត់ប្រាក់ឈ្នួលគោលសម្រាប់កម្មករនិយោជិតក្នុងវិស័យចម្ដោះព្រៃឈើហើយក៏ទៅនឹងដែរគឺជំរុញឲ្យមានការចុះបញ្ជីរបស់សង្គមសម្រាប់ពួកគាត់ផងដែរហើយនឹងការពង្រឹងនៅការការពីប្រតិភិបកម្មករទទួលថ្នាក់ការងារនៅក្នុងវិស័យចម្ដោះនេះយើងឃើញមានបញ្ហាគ្រោះថ្នាក់ការងារនៅកន្លែងការងារពីច្រើនអញ្ចឹងក្រសួងពាក់ព័ន្ធបានគិតគូរអំពីរឿងនេះដែរហើយយើងចង់ជំរុញឲ្យមានការអនុវត្តអនុវត្តភាពចា៎បាទហើយចំណុចទី10យើងចង់ឲ្យមានការពង្រឹងការអនុវត្តច្បាប់និងប្រតិភិបនៃការដោះស្រាយជំងឺដីធ្លីដែលកំពុងតែកើតមានឲ្យប្រកបដោយយុត្តិធម៌ហើយនឹងមានដំណាភាពដើម្បីការពារសិទ្ធិសុវត្ថិភាពដីធ្លីរបស់កសិករខ្នាតតូចជាពិសេសដើម្បីឲ្យមានស្ថិរភាពទីផ្សាររបស់កសិករនិងនិរន្តរភាពក្នុងវិស័យកសិកម្មនេះជាបញ្ហាមួយព្រោះប្រសិនជាកសិកម្មរបស់យើងអាចដំណើរការទៅបានតើកសិករគាត់មានដីហើយមានដីតើគាត់នឹងមានការជួយជំរុញពីរដ្ឋាភិបាលក្នុងការអនុវត្តច្បាប់ហ្នឹងឲ្យធានាសិទ្ធិការពិសេសដីធ្លីរបស់ពួកគាត់ហើយចំណុចទី11តកតងទៅនឹងការបង្កើនការគោរពការការពារនិងលើកស្ទួយសិទ្ធិសហជីពតាមរយៈការធ្វើវិសោធនកម្មច្បាប់សហជីពដែលធានាថាឲ្យមានការបញ្ឈប់នៅការប្រើប្រាស់អត្ថប្រយោជន៍ខ្លីឬក៏ការងារបែរថាឲ្យស្របតាមស្តង់ដាររបស់សិទ្ធិមនុស្សហើយស្តង់ដាររបស់ខាងអង្គការ ILO ចាហើយបន្ទាប់នឹងដែរគឺបញ្ឈប់នៅការប្រើប្រាស់អំពើហិង្សាទៅលើស្ត្រីអ្នកការពារសិទ្ធិមនុស្សដើម្បីរួមគ្នាការពារស្ថិរភាពទីផ្សារការងាររបស់កម្មករនិយោជិតចាជារួមគឺមានតែមួយចំណុចនេះចាអរគុណអ្នកស្រីអ៊ូសុភារីដែលបានបកស្រាយសង្ខេបប៉ុន្តែសរុបក្តោបនៃទាំង11ដែលជាចំណុចអតិភិបទាំងនេះគឺជាសុទ្ធតែជាបញ្ហាហើយថ្ងៃនេះនៅការដែលចេញសេចក្តីថ្លែងការណ៍រួមដោះស្រាយបញ្ហារួមដោយមិនទាន់ឃើញមានការឆ្លើយតបពីខាងស្ថាប័នធំដូចអ្នកស្រីបានជម្រាបហើយបានដាក់ទៅខាងរដ្ឋាភិបាលជាពិសេសក្រសួងកិច្ចការនារីក្រសួងការបរទេសក៏ដូចជាសមាគមរោងចក្រកាត់ដេរអីហ្នឹងមិនទាន់មានចម្លើយហេតុអីបានជាជ្រើសរើសយកការដាក់សេចក្តីថ្លែងការណ៍ស្នើសុំឲ្យមានដំណោះស្រាយលើចំណុចអតិភិបទាំង11នៅពេលនេះស្របពេលដែលសហភាពអឺរ៉ុបទុកពេលឲ្យរដ្ឋាភិបាល30ថ្ងៃដើម្បីឆ្លើយតបទាក់ទងជាមួយនឹងបញ្ហាសេរីភាពបញ្ហាជាតិបតេយ្យក៏ដូចសិទ្ធិការងារអីហ្នឹងនៅសល់តែ11ថ្ងៃទៀតតើសង្ឃឹមថានឹងអាចមានដំណោះស្រាយទេនៅក្នុងស្ថានភាពក្តៅបែបនេះបាទ
និយាយទៅការងារដែលខាងសហជីពក៏ដូចជាកម្មករនិយោជិតផ្ទាល់ឬក៏អង្គការសង្គមស៊ីវិលធ្វើការទាមទារនេះមិនមែនតែទាមទារនៅក្នុង16ថ្ងៃនេះឬក៏ទាមទារនៅក្នុងឆ្នាំ2019នេះទេគឺយើងបានធ្វើមកពីយូរមកហើយក៏ប៉ុន្តែមិនទាន់មានដំណោះស្រាយហើយអាហ្នឹងយើងអត់មានជំរឿនអ្វីក្រៅពីការលើកជាសម្លេងនឹងម្ដងហើយម្ដងទៀតហើយសង្ឃឹមថានឹងមានការឆ្លើយតបព្រោះថាកន្លងមកឱកាសនៅក្នុងការជជែកគ្នាផ្ទាល់ឬក៏ការសិក្សាពីបញ្ហារបស់យើងដើម្បីយកទៅដាក់នៅក្នុងវិបរិយនៃការធ្វើគោលនយោបាយសហជីពនៅមានកង្វះចន្លោះច្រើនអញ្ចឹងដោយសារពួកខ្ញុំធ្វើការជាមួយនឹងកម្មករនយោជិតផ្ទាល់អញ្ចឹងពួកយើងក៏លើកជាឯកសារវិភាគដែលមានច្បាស់លាស់ថាអ្វីជាតម្រូវការបន្ទាន់ចាំបាច់ហើយបើនិយាយពីបញ្ហាគឺថាមានច្រើនណាស់ក៏ប៉ុន្តែយើងគិតថាបើសិនជាដោះស្រាយអតិភិប11ចំណុចនេះគឺធ្វើឲ្យកម្ពុជាមានការរីកចម្រើនច្រើនជាពិសេសការគោរពសិទ្ធិមនុស្សការគោរពសិទ្ធិកម្មករនិយោជិតក៏ដូចជាសមភាពជានៅកម្ពុជាដែរអញ្ចឹងជាចំណុចមួយមានប្រយោជន៍មែនទេនៅរដ្ឋាភិបាលបើសិនជាគាត់យកទៅពិចារណាព្រោះថាមិនចាំបាច់ទៅសិក្សាអីច្រើនបបាក់ខាងទៀតព្រោះយើងបានធ្វើការសិក្សាហើយបាទបើឱកាសឲ្យមានការវិភាគគ្នាថាតើយើងគួររកដំណោះស្រាយនេះដើម្បីឲ្យសមស្របចាហើយសង្ឃឹមថារដ្ឋាភិបាលនឹងពិចារណាពីរឿងនេះចា៎បាទខ្ញុំបាទសូមអរគុណអ្នកស្រីឧសភារីណាស់ដែលជាមន្ត្រីសម្រាប់សម្រួលកម្មវិធីយុទ្ធនាការអង្គការអាស៊ានអេដដែលបានផ្ដល់បទសម្ភាសន៍ពឺស្ដារជុំវិញសំណើសុំសេចក្តីថ្លែងការណ៍រួមចំនួនអតិភិបចំនួន11ចំណុចលើបញ្ហាអំពើហិង្សាផ្នែកឯកដូច gender នេះខ្ញុំបាទសូមអរគុណហើយសូមជម្រាបលាអ្នកស្រីតែប៉ុណ្ណេះសិនបាទចាអរគុណច្រើនណាស់ជម្រាបលាចាបាទលោកនាងទើបបានស្ដាប់បទសម្ភាសន៍របស់ខ្ញុំបាទជាមួយនឹងអ្នកស្រីឧសភារីជុំវិញចំណុចអតិភិប11ចំណុចរបស់អង្គការសង្គមស៊ីវិលនិងខាងសហជីពទាំង21ស្ថាប័នដែលបានដាក់ស្នើទៅរដ្ឋាភិបាលឲ្យដោះស្រាយឲ្យបានទាន់ពេលវេលាទាក់ទងជាមួយនឹងបញ្ហាហិង្សាលើ gender ថាតើខាងភាគីរដ្ឋាភិបាលមានប្រតិកម្មយ៉ាងណាសូមលោកនាងរងចាំស្ដាប់ព័ត៌មានលម្អិតជុំវិញរឿងនេះនៅក្នុងការផ្សាយរបស់វិទ្យុអាស៊ីសេរីនាព្រឹកថ្ងៃស្អែកចាប់ពីម៉ោង 5:30 នាទីដល់ម៉ោង 6:30 នាទីបាទបាទលោកនាងជាទីមេត្រីតាក់ទងជាមួយនឹងបញ្ហាសហគមន៍ព្រៃឡង់ឯណោះទៅវិញគឺខាងសហគមន៍ព្រៃឡង់និងសកម្មជនបរិស្ថានអះអាងថាក្រុមហ៊ុន Plywood គឺអង្គរ Plywood នោះដែលទទួលសិទ្ធិបើករោងចក្រអាចជ្រៀកឈើបន្តពីក្រុមហ៊ុន Think Biotech Cambodia បានធ្វើអាជីវកម្មឈើទ្រង់ទ្រាយធំឡើងវិញនៅជាប់តំបន់ព្រៃឡង់ខេត្តកញ្ចេះសហគមន៍ថាក្រុមហ៊ុននេះបានទទួលទិញឈើពីក្រុមប្រជាពលរដ្ឋនៅមូលដ្ឋានដោយជួលកម្មករកាប់និងជញ្ជូនឈើក្នុងព្រៃឡង់លក់ឲ្យខ្លួនបាទលោកជីពីតាមានសេចក្តីរាយការណ៍លម្អិតជុំវិញព័ត៌មាននេះសហគមន៍ព្រៃឡង់និងសកម្មជនបរិស្ថានអំពីវិនិយោគសាស្ត្រជាថ្មីទៀតឲ្យគណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើស៊ើបអង្កេតឡើងវិញពីភាពមិនប្រក្រតីរបស់ក្រុមហ៊ុនអង្គរ Plywood និងក្រុមហ៊ុន Think Biotech ដែលពួកគេចោទថាក្រុមហ៊ុនទាំងនេះមានមហិច្ឆតាធ្វើអាជីវកម្មព្រៃឈើទ្រង់ទ្រាយធំក្នុងតំបន់ព្រៃការពារធម្មជាតិសមាជិកសហគមន៍ព្រៃឡង់ខេត្តស្ទឹងត្រែងលោកយឹមសុភ័ក្រឲ្យដឹងនៅថ្ងៃទី1ធ្នូថាក្រុមហ៊ុនអង្គរ Plywood និងក្រុមហ៊ុន Think Biotech កំពុងធ្វើសកម្មភាពកាប់ឈើឡើងវិញនៅតំបន់ព្រៃឡង់ជាង2សប្តាហ៍មកហើយដោយតែមានរថយន្តស្ទួយអារ៉េវឬរថយន្តប៉ាកុងជាមធ្យោបាយដឹកជញ្ជូនឈើមូលធំចូលរោងចក្រលោកថាក្រុមហ៊ុនបានឈូសឆាយផ្លូវចំនួន3ខ្សែចូលក្នុងតំបន់ព្រៃឡង់ដើម្បីងាយស្រួលធ្វើអាជីវកម្មឈើទន្ទឹមនឹងនេះឈើដែលកម្មកររបស់ក្រុមហ៊ុនកំពុងកាប់ស្ថិតនៅចំណុចអូជំហួយអូស្ងួតលើនិងអូស្ងួតក្រោមព្រោះតំបន់ទាំងនោះមាននៅសេសសល់ដើមឈើផលិតជាប់ទឹករបស់អ្នកស្រុកច្រើនការបាត់បង់ព្រៃឈើដែលវាអាចនឹងកើតឡើងដោយសារតែកម្មវិធីរបស់ក្រុមហ៊ុននេះដោយសារតែគំនុះឆ្នាំហើយនៅផ្លូវដែលយើងបានទៅតាមមើលផ្លូវនៅខាងក្រៅក្រុមហ៊ុននៅក្នុងដែនជម្រកសត្វព្រៃព្រៃឡង់ហ្នឹងចំនួន3ខ្សែដែលពោះទៅរកព្រៃច្បាស់ព្រៃឈើធំឥឡូវក្រុមហ៊ុនអង្គរ Plywood ហ្នឹងបានចាប់ដើមដោយសារយើងបានឃើញរោងចក្រដែលបានសាងសង់ថ្មីហើយនឹងមានគ្រឿងចក្រថ្មីចាប់ដើមដំណើរការនឹងមានការរំជើបឡានធ្វើសកម្មភាពឡើងវិញនៅតាមដងផ្លូវអញ្ចឹងសមាជិកសហគមន៍ព្រៃឡង់ខេត្តកោះចេះលោកវ៉ាន់ត្រៃសង្កេតឃើញថាពលរដ្ឋមូលដ្ឋានមួយចំនួនបានស៊ីឈ្នួលកាប់ឈើក្នុងព្រៃដឹកលក់ឲ្យក្រុមហ៊ុនដ
ដើម្បីរកកម្រៃដែលជាហេតុធ្វើឲ្យព្រៃឡង់នៅតែបន្តបាត់បង់ដើមឈើធំៗលោកបារម្ភថាវត្តមានក្រុមហ៊ុនសម្បទានសេដ្ឋកិច្ចនៅជាប់ព្រៃឡង់បង្កហានិភ័យខ្ពស់ដល់ជោគវាសនាព្រៃការពារធម្មជាតិមួយនេះស្របពេលដែលសហគមន៍គ្មានលទ្ធភាពគ្រប់គ្រាន់ដើម្បីទប់ស្កាត់បទល្មើសព្រៃឈើទាំងនោះប៉ុន្តែគាត់កាប់ដូចច្រើនគាត់យកទិញពីអ្នកស្រុកគាត់អ្នកស្រុកគាត់ឲ្យគាត់អញ្ចឹងណាបើរឿងបារម្ភតែបារម្ភទៅយើងនឹងធ្វើម៉េចវាគាត់តែបារម្ភហើយគាត់ថាយើងត្រឹមសហគមន៍បើជាគ្មានការអនុញ្ញាតពីមន្ត្រីយើងក៏ធ្វើឲ្យកើតដែរអាស៊ីសេរីមិនទាន់អាចតាក់ទងតំណាងក្រុមហ៊ុនអង្គរ Plywood និងក្រុមហ៊ុន Swing by Otech ដើម្បីសុំការបំភ្លឺជុំវិញការចោទប្រកាន់នេះបាននៅឡើយទេនៅថ្ងៃទី1ធ្នូរីឯអ្នកនាំពាក្យក្រសួងកសិកម្មលោកស្រីវុធីក៏មិនលើកទូរស័ព្ទដែរនៅថ្ងៃដដែលនេះចំណែកអ្នកនាំពាក្យគណៈកម្មការជាតិទប់ស្កាត់និងបង្ការបទល្មើសព្រៃឈើលោកអេហ៊ីមានប្រសាសន៍ថាឲ្យតែបទល្មើសគណៈកម្មការជាតិនឹងមានវិធានការច្បាប់ទាំងអស់លោករុញឲ្យសហគមន៍ព្រៃឡង់ដាក់ពីបណ្ដឹងករណីនេះទៅអាជ្ញាធរដែនដីនិងគណៈកម្មការជាតិចំពោះសំណួរថាតើគណៈកម្មការជាតិមានវិធានការបន្ទាន់ឬទេនៅពេលដែលដឹងថាមានបទល្មើសព្រៃឈើខ្នាតធំដូចនេះនៅជាប់ព្រៃឡង់អ្នកនាំពាក្យរូបនេះឆ្លើយយ៉ាងខ្លីថាឲ្យតែបទល្មើសច្បាប់គឺគណៈកម្មការជាតិនឹងបង្ក្រាបទាំងអស់ឲ្យក៏ប្តឹងទៅនេះអាជ្ញាធរដែនដីឲ្យក៏ប្តឹងទៅបាទដាក់ពីបណ្ដឹងបាទឲ្យក៏ធ្វើមកគណៈកម្មការជាតិមកចង់ដឹងមកសកម្មជនបរិស្ថានលោកហេងស្រស់សង្កេតឃើញថាដើមឈើធំៗដែលនៅសេសសល់ចុងក្រោយនៅក្នុងតំបន់ព្រៃឡង់កំពុងទទួលរងការកាប់រំលំធ្វើអាជីវកម្មពីសំណាក់ក្រុមហ៊ុនទាំងនេះជាង2សប្តាហ៍មកហើយប្រសិនបើគ្មានវិធានការទប់ស្កាត់ជាបន្ទាន់ទេដើមឈើធំៗទាំងនោះជាពិសេសដើមច្បោះជាប់ទឹកនឹងរលាយហិនហោចអស់លោកដាក់ការសង្ស័យថាគណៈកម្មការជាតិអាជ្ញាធរខេត្តនិងក្រសួងពាក់ព័ន្ធហាក់មានចេតនាបើកដៃឲ្យក្រុមហ៊ុនទាំងនេះកាប់បំផ្លាញព្រៃឈើក្នុងព្រៃអភិរក្សនិងដើមឈើផលិតជាប់ទឹករបស់អ្នកភូមិបង្ហើយចុងក្រោយនៅរដូវប្រាំងនេះលោកគិតថាមហិច្ឆតារបស់ក្រុមហ៊ុនគ្រោងលេបប្របាក់ឈើមូលធំៗទាំងអស់នៅតំបន់ព្រៃឡង់ក្នុងខេត្តចំនួន4រួមមានព្រៃឡង់ខេត្តក្រចេះស្ទឹងត្រែងកំពង់ធំនិងខេត្តព្រះវិហារបាទបើសិនជាយើងមើលពីប្រភេទឈើគឺតែប្រភេទឈើដើមជ័រច្បាស់របស់សហគមន៍ដែលគាត់បានអាស្រ័យផលចេញពីដើមជ័រច្បាស់ហ្នឹងរហូតមកដល់ពេលនេះគឺគេដំណើរការបានកន្លះខែហើយដំណើរការហ្នឹងគេចាប់ផ្ដើមក្នុងកម្មករខ្លះតង់រងក្នុងទៅកម្មករខ្លះចាប់ផ្ដើមឈូសឆាយផ្លូវចូលទៅក្នុងតំបន់ព្រៃឡង់ទៅហើយឈើដែលកប់ក្នុងដីការពីគណៈកម្មការដែលចុះទៅឆែកហេរ៉ូមិនឃើញដែលយកឈើទៅកប់ក្នុងដីយកអារាវយកតម្លាក់នៅក្នុងព្រៃនោះគេចាប់ផ្ដើមយកចេញមកដំណើរការនៅក្នុងក្រុមហ៊ុនរបស់គេដែរសកម្មជនបរិស្ថានរូបនេះបន្ថែមថាថ្មីនេះក្រុមហ៊ុនបានគាស់ឈើដែលកប់នៅក្នុងដីមកអាចជ្រៀកធ្វើអាជីវកម្មនិងកំពុងធ្វើសកម្មភាពអាចជ្រៀកឈើយ៉ាងមមាញឹកដើម្បីលក់ទៅក្រៅប្រទេសលោកអំពាវនាវឲ្យម្ចាស់ជំនួយអភិរក្សព្រៃឡង់ពិនិត្យមើលឡើងវិញករណីនេះនឹងត្រូវទម្លាក់ការទទួលខុសត្រូវមួយផ្នែកទៅក្រសួងបរិស្ថានដែលមានភារកិច្ចអភិរក្សព្រៃឡង់ជា USAID ហើយក៏ជា EU ដែលមានតន្ត្រីជាម្ចាស់ជំនួយដែលជាអ្នកចូលរួមការពារធនធានធម្មជាតិតំបន់ព្រៃឡង់បើមិនជាគាត់មិនធ្វើការដំណើរឬដាក់ចិត្តទៅរីកអភិបាលទៅកម្ពុជាទេអាហ្នឹងហាក់បីដូចជាពួកគាត់ហ្នឹងក៏បដិបដោយឲ្យមានការកាប់បំផ្លាញព្រៃឈើនៅក្នុងតំបន់ព្រៃឡង់ហ្នឹងដែរហើយមួយវិញទៀតបើមិនជាស្ថាប័នក្រសួងបរិស្ថានក្រសួងកសិកម្មហើយនិងស្ថាប័នគណៈកម្មការជាតិទប់ស្កាត់បទល្មើសហ្នឹងបើមិនជាពួកគាត់មិនព្រមទប់ស្កាត់ទេអាហ្នឹងហាក់បីដូចជាពួកគាត់ហ្នឹងកំពុងតែចូលដៃចូលជើងហាក់បីជាពួកគាត់ហ្នឹងកំពុងតែរៀបចំឲ្យមានការកាប់នឹងទឹកជូនឈើចេញពីតំបន់ព្រៃឡង់ហ្នឹងយកទៅលក់ទៅខាងក្រៅប្រទេសទៅហើយកាលពីខែមិថុនាឆ្នាំ2012ក្រសួងបរិស្ថានបានផ្ដល់សិទ្ធិឲ្យក្រុមហ៊ុន Swing by Otech វិនិយោគដំណាំឧស្សាហកម្មអាកាសយ៉ាឬស្ថានីយស្ដារព្រៃឈើឡើងវិញលើផ្ទៃដីចំនួនជាង 34,000 ហិកតាស្ថិតនៅក្នុងស្រុកសម្បូរខេត្តក្រចេះនិងមួយផ្នែកចូលទឹកដីស្រុកសៀមបូខេត្តស្ទឹងត្រែងទន្ទឹមនឹងនេះក្រុមហ៊ុន Swing by Otech បានផ្ទេរសិទ្ធិបើករោងចក្រអាចឈើទៅឲ្យក្រុមហ៊ុនអង្គរ Plywood កាលពីចុងឆ្នាំ2018សហគមន៍ព្រៃឡង់រាយការណ៍ថាក្រុមហ៊ុនទាំងនេះមានមហិច្ឆតាធ្វើអាជីវកម្មឈើខ្នាតធំនិងនាំចេញទៅលក់នៅប្រទេសចិនតាមផ្លូវទឹកខណៈកន្លងទៅសកម្មជនបរិស្ថានបានទៅដល់ការដ្ឋានក្រុមហ៊ុននេះប្រទះឃើញឈើមូលធំរាប់រយម៉ែត្រគូបត្រៀមដឹកចេញក្រៅដែលភាគច្រើនជាប្រភេទឈើទាលនិងឈើត្រាចដែលអ្នកស្រុកដុតយកជាប់ទឹកលក់ចិញ្ចឹមជីវិតខ្ញុំជីវិ
តាអាស៊ីសេរីបាទលោកនាងជាទីមេត្រីមហាអំណាចចិនឯណោះកំពុងតែពង្រីកឥទ្ធិពលរបស់ខ្លួនកាន់តែខ្លាំងនៅក្នុងតំបន់អាស៊ានតាមរយៈការវិនិយោគពាណិជ្ជកម្មពិសេសនៅកម្ពុជានិងប្រទេសឡាវជាដើមនោះតើអ្វីខ្លះជាបញ្ហាប្រឈមនៃតំបន់អាស៊ានស្របពេលដែលរងឥទ្ធិពលចិនបែបនេះលោកនាងនៅបានស្ដាប់សេចក្តីរាយការណ៍លម្អិតជំវិញព័ត៌មាននេះនៅក្រៅការផ្សាយព័ត៌មានប្រចាំថ្ងៃនាពេលបន្តិចទៀតនេះបាទលោកនាងជាទីមេត្រីយុទ្ធនាការជិះកង់ដើម្បីព្រះរកាចូលដល់ថ្ងៃទី3ហើយនៅថ្ងៃទី1ខែធ្នូនេះក្រុមអ្នកជិះកង់បានធ្វើដំណើរផុតស្រុករវៀងដែលនៅសល់ប្រមាណតែ50គីឡូម៉ែត្រទៀតតែប៉ុណ្ណោះនឹងទៅដល់ទីរួមខេត្តព្រះវិហារពួកគាត់តាំងចិត្តថានឹងធ្វើដំណើរទាំងយប់នេះឲ្យទៅដល់គោលដៅនៅឃុំប្រមេស្រុកត្បែងមានជ័យបាទក្រុមយុវជនស្រឡាញ់ព្រៃឈើចំនួន6នាក់បានចាប់ផ្ដើមយុទ្ធនាការជិះកង់ពីភ្នំពេញទៅខេត្តព្រះវិហារនៅថ្ងៃទី29ខែវិច្ឆិកាកន្លងទៅដើម្បីផ្សព្វផ្សាយពីសារៈសំខាន់នៃព្រៃព្រះរាកាដែលកំពុងតែរងការកំហែងបាទនៅលើក្រដាស់ព្រៃព្រះរាកាមានទំហំជាង 90000 ហិកតាស្ថិតនៅចន្លោះព្រំប្រទល់ស្រុកចំនួន3គឺត្បែងមានជ័យជាំខ្សាននិងស្រុកឆែបរបស់ខេត្តនេះព្រៃអភិរក្សមួយនេះកំពុងរងការបំផ្លិចបំផ្លាញឥតឈប់ឈរតាមរយៈការកាប់ឈើនិងការទន្ទ្រានដីព្រៃខុសច្បាប់បាទយុទ្ធនាការជិះកង់ចម្ងាយផ្លូវជាង300គីឡូម៉ែត្រនេះគឺធ្វើឡើងដើម្បីផ្សព្វផ្សាយឲ្យទូលំទូលាយអំពីស្ថានភាពព្រៃព្រះរាកានិងបំផុសការចូលរួមការពារព្រៃឈើឲ្យបានសកម្មនិងបណ្ដុះឆន្ទៈយុវជនឲ្យស្រឡាញ់និងជួយថែរក្សាការពារព្រៃឈើទាំងអស់គ្នាតើយុទ្ធនាការនេះជួបឧបសគ្គអ្វីខ្លះនិងសង្ឃឹមថាបានលទ្ធផលអ្វីខ្លះនោះសូមលោកនាងស្ដាប់បទសម្ភាសន៍ផ្ទាល់របស់ខ្ញុំបាទជាមួយនឹងយុវជនម៉ាចត្រាដែលជាសកម្មជនបរិស្ថាននិងជាអ្នកចូលរួមរៀបចំយុទ្ធនាការជិះកង់ដើម្បីព្រះរាកាម្នាក់ដូចតទៅបាទសូមជម្រាបសួរលោកចត្រាបាទសូមជម្រាបសួរលោកណារ៉េតបាទលោកចត្រាម៉ោងនេះគឺយប់ទៅហើយម៉ោង8យប់ហើយនៅឯខេត្តពោធិ៍សាត់នោះហើយថាឥឡូវនេះក្បួនយុទ្ធនាការនោះបានឆ្លងផុតស្រុករវៀងហើយអញ្ចឹងមុននេះប្រាប់ខ្ញុំថានៅសល់តែមិនដល់50គីឡូអញ្ចឹងជិះបាន1ម៉ោងជាងទៀតឥឡូវទៅដល់ចំណុចណាទៅហើយបាទជំរាបសួរលោកណារ៉េតឥឡូវនេះយើងមកដល់ប្រហែលជា30គីឡូទៀតយើងនឹងដល់ខេត្តកោះកុងបាទខេត្តព្រះវិហារបាទមិនមែនពោធិ៍សាត់ទេបាទខ្ញុំទៅខេត្តបាទខ្ញុំច្រឡំទៅពោធិ៍សាត់ហើយនឹងព្រះវិហារបាទសូមអធិស្ឋានបាទព្រះវិហារបាទព្រោះព្រៃព្រះរាកាមិននៅពោធិ៍សាត់ទេបាទអរគុណលោកម៉ាចត្រាឥឡូវយើងនិយាយអំពីព្រមសិននេះយើងបានសម្ភាសលោកសាន់ម៉ាឡាហើយដឹងអំពីគោលបំណងហ្នឹងហើយចង់និយាយអំពីស្ថានភាពទូទៅការជួយសម្រួលផ្លូវធ្វើដំណើរការចូលរួមការសាទរយ៉ាងម៉េចដែរព្រោះថ្ងៃនេះឮថាមានចៅអធិការវត្តវិស័យនោះថាអនុញ្ញាតឲ្យចូលសម្រាប់ទទួលទានអាហារថ្ងៃត្រង់ផងសូមរៀបរាប់បន្តិចមើលបាទជាដំបូងខ្ញុំក៏សូមអរគុណដល់អង្គការអធិការវត្តសាលាវិស័យដែលបានទទួលស្វាគមន៍ពួកយើងយ៉ាងកក់ក្ដៅដោយគាត់បានជួយជាបានមួយពេលនៅវត្តសាលាវិស័យនឹងផ្ទាល់តែម្ដងហើយដែលឡែកចំពោះប្រជាពលរដ្ឋតាមដងផ្លូវហ្នឹងក៏គាត់មានការសាទរអ្នកខ្លះទៅក៏គាត់បានចូលរួមហៅយើងអញ្ចឹងដោយសារគាត់ដឹងតាមរយៈការផ្សព្វផ្សាយពីវិទ្យុអាស៊ីសេរីនេះផងដែរបាទហើយចំពោះបញ្ហាផ្សេងៗដែលនៅតាមផ្លូវហ្នឹងគឺយើងមិនមានជាបញ្ហាអ្វីចោលឡើងនោះទេគ្រាន់តែមានប៉ូលីសដូចល្ងាចមិញយើងមកដល់គេថាប៉ុស្តិ៍រមណីហ្នឹងគឺមានប៉ូលីសគាត់ជិះឡានតាមថតទៅណាតែគាត់មិនមានរារាំងការជិះកង់របស់យើងទេបាទហើយដែលឡែកមួយទៀតដែលអ្នកចូលរួមជាមួយយើងម្នាក់ហ្នឹងគឺនារីនេះគាត់រៀងអស់កម្លាំងឥឡូវហ្នឹងគាត់រៀងឈឺបន្តិចដែរអញ្ចឹងបញ្ហាគឺយើងមានតែប៉ុណ្្នឹងទេបាទលោកចត្រាក្រុមយុវជនដែលជិះកង់ទៅពីភ្នំពេញដល់ទៅខាងព្រះវិហារនោះគឺមានគ្នា6នាក់យុវជន4មាននារីនោះ2នាក់ឥឡូវឮសូរថាម្នាក់មិនស្រួលខ្លួនតែយ៉ាងណាសង្ឃឹមថាដំណើរនេះនឹងបានចូលទៅដល់ទីរួមខេត្តព្រះវិហារនឹងនៅក្នុងយប់នេះព្រោះនៅសល់តែ30គីឡូម៉ែត្រទៀតទេលោកចត្រាខ្ញុំមានសំណួរមួយទៀតទាក់ទងជាមួយនឹងបុព្វហេតុរបស់យុវជនធម្មតាការឈឺឆ្អាលអំពីបញ្ហាព្រៃឈើបញ្ហាបរិស្ថាននេះគឺវាមានទំហំធំធេងណាស់ប៉ុន្តែរាល់ដងលើកទី2ហើយនៅក្នុងរយៈពេលតែជាង1ខែនេះគឺកាលពីខែមុននោះគឺយើងមានខាងក្រមយុវជននិងប្រសង់ផងបានធ្វើធម្មយាត្រាដោយស្មើជើងនោះទៅឯក្រុងបស័យអនុឯណោះដើម្បីទៅឲ្យអាជ្ញាធរហ្នឹងធ្វើយ៉ាងម៉េចបើន័យថា
ចាត់ការនៅក្រុមកាស៊ីណូមួយឈ្មោះតាចិនទីងរបស់ចិនណោះប៉ុន្តែការដែលធ្វើដំណើរទៅទីនោះនឹងគឺមានការរារាំងពីអាជ្ញាធរយ៉ាងសម្បើមគឺសូម្បីតែវត្តប្រសង់ក៏មិនទាំងអនុញ្ញាតឲ្យសម្រាប់ប៉ុន្តែក្រុមលោកចត្រាម្ដងនេះទៅឯព្រះវិហារវិញនោះគឺជិះកង់មានគ្នាប្រហាក់ប្រហែលគ្នានឹងដែរតែមិនសូវជាមានការធ្វើទុកបុកម្នេញតែមានការជួយគ្រប់គ្រងបានច្រើនតើជាទូទៅយល់ថាស្ថានភាពពីរនឹងមិនបានខុសគ្នាដែរទេមើលទៅពីការយល់ឃើញของខ្ញុំស្មារតីថាទីមួយក្រុមមួយឈ្មោះដែលជើងទៅក្រុមទាំងនោះទៅមានការរារាំងនោះគឺអាចថារដ្ឋាភិបាលនោះគឺមិនខ្វល់ខ្វាយអំពីការខ្លំមើលពីសំណាក់មន្ត្រីសិទ្ធិមនុស្សឬក៏ពីសំណាក់អន្តរជាតិហើយដែលឡែកយើងឃើញថារយៈពេលចុងក្រោយនេះដោយសារតែមានឥទ្ធិពលអន្តរជាតិចំពោះបញ្ហាសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺបណ្ដាលឲ្យរដ្ឋាភិបាលឬក៏អាជ្ញាធរហ្នឹងមិនហ៊ានក្នុងការខាត់ពួកយើងហើយអាចថាមួយទៀតគឺរសារតែពួកយើងនេះឡើងទៅបំណងដើម្បីចូលរួមក្នុងការការពារទៅចារការហ្នឹងគឺចូលរួមការពារដើម្បីប្រយោជន៍ទាំងអស់គ្នាបាទហើយនេះមិនមែនពីថាការដែលគូទៅទៅនោះខុសច្បាប់ទេគឺគ្រប់ច្បាប់នេះហើយដើម្បីប្រយោជន៍ការស្ថាបនិកទៅពេលគ្នានឹងហើយទើបដូចខ្ញុំបានបញ្ជាក់ចឹងនឹងហើយទើបនាំឲ្យអាជ្ញាធរនឹងមានវិធានការខុសគ្នាដែរបាទលោកចត្រានិយាយពីរឿងព្រៃព្រះរាជាវិញគឺដោយសារតែនៅក្នុងនោះមានស្រុកដល់ទៅ3ចែកផលពីព្រៃព្រះរាជាហ្នឹងប្រជាសហគមន៍ហ្នឹងហើយនៅក្នុងនោះក៏មានប្រជាពលរដ្ឋ21ភូមិឯណោះដែលបានអនុផលព្រៃឈើដូចជាអាចនឹងដកផ្សិតឬក៏ដងជាប់ទឹកអីហ្នឹងតើមកដល់ពេលនេះនឹងគឺទំហំនៃការកាប់បំផ្លាញព្រៃឈើឬក៏ធ្វើឲ្យប៉ះពាល់ដល់ព្រៃព្រះរាជាហ្នឹងវាមានធំធេងប៉ុណ្ណាបានជាក្រុមយុវជនរបស់លោកនៅតែឈឺឆ្អាលព្រោះរដ្ឋាភិបាលដូចជាមានអនុក្រឹត្យចេញរួចទៅហើយដាក់ព្រៃព្រះរាជាជាដែនជម្រកសត្វព្រៃការពារទៀតផងហេតុអីបានជារឿងនេះឈឺឆ្អាលដល់យុវជននៅពេលដែលរដ្ឋាភិបាលមានធនធាននិងកម្លាំងគ្រប់គ្រាន់នៅក្នុងការធ្វើទៅហើយបាទខ្ញុំសូមបញ្ជាក់អំពីស្ថានភាពនៅតំបន់ទៅការការដោយសារតែខ្ញុំហើយនៅក្រុមយុវជនក៏ធ្លាប់បានចុះទៅល្បាតជាមួយសហគមន៍នៅក្នុងតំបន់ហ្នឹងដែរហើយអ្វីដែលយើងប្រទះឃើញនោះគឺជនល្មើសនៅតែបន្តចូលមានថាចូលទៅកាប់បំផ្លាញជាពិសេសដើមច្បោះផងសហគមន៍ហ្នឹងមានដើមឈើទាលដើមត្រាចអីជាដើមហ្នឹងដែលជាប្រភពចំណូលសម្រាប់សេដ្ឋកិច្ចគ្រួសារទូគាត់អាហ្នឹងហើយដែលជាចំណុចមួយដែលយើងមានការព្រួយបារម្ភតែកាលណាពលរដ្ឋយើងអស់ចំណូលអញ្ចឹងនាំឲ្យមានចំណាក់ស្រុកទៅក្រៅប្រទេសហ្នឹងកាន់តែច្រើនទៀតអញ្ចឹងហើយបានយើងចូលរួមការពារពួកគាត់ហើយដែលឡែកសួរថាហេតុអីបានជាតំបន់បរិយាកាសហ្នឹងដាក់ចូលជាតំបន់ការពារហើយនៅតែមានការកាប់បំផ្លាញខ្ញុំសូមប្រៀបធៀបទៅនឹងក្តាមដែលនៅក្នុងស្រែមានន័យថាក្តាមដែលនៅក្នុងស្រែណាវាតែកាត់ត្រូវស្រែហ្នឹងអញ្ចឹងត្រឡប់មកវិញខ្ញុំចង់បានន័យថាបើសិនជាមន្ត្រីរាជការណាពុករលួយនៅក្នុងស្ថាប័នណាមួយនោះនឹងស្ថាប័ននោះនឹងមានបញ្ហាដូចគ្នាដែរបាទឥឡូវលោកចត្រានិងក្រុមយុវជនលោកចត្រាមកដល់ពេលនេះគឺទៅធ្វើដំណើរដោយតែងទុកចាក់ចោលប្រពន្ធដែលនៅឯខាងក្រៅនោះហេតុអីបានជាផលគឺទៅតែកំពុងតែចាញ់ផងហើយទុកប្រពន្ធចោលហើយសុកចិត្តតស៊ូជិះកង់បែបនេះហ្នឹងជាលទ្ធផលតើនឹងសង្ឃឹមថានឹងបានអ្វីពីផលនៃយុទ្ធនាការនេះបាទអរគុណលោកម៉ែរ៉េតអត់តាមហ្នឹងហើយមែនតើខ្ញុំអ្វីដែលខ្ញុំអាចចូលរួមនៅក្នុងកិច្ចការសង្គមខ្ញុំចូលរួមមានន័យថាយើងមានអំណាចប៉ុន្តែយើងមិនអាចបោះបង់មួយហើយយើងសវាយើងមិនបានទេអ្វីដែលយើងធ្វើបានយើងគួរតែធ្វើវាហើយទោះថាតើរំពឹងថាបានប្រយោជន៍ប៉ុណ្ណាសម្រាប់សង្គមនោះវាក៏អាស្រ័យទៅលើមន្ត្រីរាជការដែលល្អដែលគាត់ធ្វើការល្អហើយប្រជាពលរដ្ឋយើងហ្នឹងក៏ចូលរួមនៅក្នុងកិច្ចអភិរក្សបន្ថែមទៀតយ៉ាងណាយើងត្រូវតែកម្ចាត់មានន័យថាមិនមែនកម្ចាត់ចោលទេចង់យើងកែតម្រូវហើយបើសិនជាអានេះខ្ញុំប្រៀបធៀបទៅនឹងក្តាមទេណាបើសិនជាក្តាមនៅក្នុងស្រែណាគឺយើងត្រូវចាប់ក្តាមចេញពីស្រែហ្នឹងដើម្បីកុំឲ្យកាត់ត្រូវអញ្ចឹងត្រឡប់មកវិញបើសិនជា
មន្ត្រីរាជការល្អមិនព្រមចាត់វិធានការទៅលើមន្ត្រីរាជការដែលខុបខិតឬក៏យើងអាចនិយាយថាពុករលួយជាមួយអ្នកលក់ឈើទិញឈើឬក៏អ្នកកាប់ឈើនោះទេព្រៃឈើហ្នឹងនៅតែបាត់បង់អញ្ចឹងត្រឡប់មកវិញខ្ញុំសង្ឃឹមថាមន្ត្រីរាជការល្អគាត់នឹងឮសម្លេងនៃខ្ញុំនិយាយហើយគាត់នឹងយកទៅពិចារណាថាតើខ្ញុំនិយាយនេះត្រូវក៏ខុសហើយគាត់យកទៅអនុវត្តឬក៏មិនអនុវត្តអានេះជាខ្ញុំគិតថាវាជាសិទ្ធិរបស់គាត់ប៉ុន្តែគម្រាមគាត់ជាមន្ត្រីរាជការល្អព្រោះគាត់គួរមើលបំណាំឬក៏ពុំគួរអនុញ្ញាតឲ្យមន្ត្រីដែលពុករលួយនេះបន្តធ្វើការងាររបស់ទូគាត់នោះទៀតទេបាទខ្ញុំបាទសូមជូនពរឲ្យលោកចត្រាដែលជាយុវជនល្អនិងមន្ត្រីរាជការល្អនិងវិជាសហគមន៍ល្អនឹងសហការគ្នាការពារដែនជម្រកសត្វព្រៃព្រះរាជាឲ្យបាននៅគង់វង្សហើយខ្ញុំបាទសូមអរគុណលោកចត្រាហើយជូនពរឲ្យលោកធ្វើដំណើរដោយសុវត្ថិភាពខ្ញុំបាទសូមជម្រាបលាត្រឹមប៉ុណ្ណេះសិនបាទអរគុណលោកណារ៉េតអរគុណច្រើនបាទលោកនាងទើបបានស្ដាប់បទសម្ភាសន៍របស់ខ្ញុំបាទជាមួយនឹងយុវជនម៉ាចត្រាដែលបានយុវជនម៉ាចត្រានឹងគឺជាសមាជិកម្នាក់នៃក្រុមអ្នកដែលធ្វើយុទ្ធនាការជិះកង់ទៅព្រៃព្រះរាជាដើម្បីផ្សព្វផ្សាយអំពីការផលប៉ះពាល់នៃការកាប់បំផ្លាញព្រៃព្រះរាជាបាទលោកនាងជាទីមេត្រីតទៅនេះគឺយើងមានព័ត៌មានដាច់ដライមួយផ្សេងទៀតពីខេត្តកាចេះឯណោះគឺសហគមន៍អភិរក្សផ្សោតព្រៃកម្ពុជាខេត្តកាចេះបានហៅចំណាត់ការអនុវត្តច្បាប់នេសាទរបស់មន្ត្រីជំនាញទៅលើជនសង្ស័យ2នាក់កាលពីពេលថ្មីនេះថាជាសញ្ញាវិជ្ជមានមួយដែលជួយការពារជីវិតសត្វផ្សោតនិងត្រីមេពូជធំដែលកំពុងរស់នៅអន្លង់អភិរក្សចំនួន5នៃទន្លេមេគង្គខេត្តកាចេះបាទពួកគេអះអាងថានៅមានជនសង្ស័យមួយចំនួនទៀតជាមុខសញ្ញាសកម្មលួចឆក់ប្លន់សំទោសលួចឆក់ត្រីនៅពេលយប់ប៉ះពាល់ដល់សត្វផ្សោតនិងត្រីកម្រនៅក្នុងតំបន់នោះពីរដ្ឋធានី Washington គឺលោកសេបដិតមានសេចក្តីរាយការណ៍ជំវិញព័ត៌មាននេះសហគមន៍អភិរក្សផ្សោតព្រៃកម្ពុជាខេត្តកាចេះចង់ឲ្យអាជ្ញាធរចាត់វិធានការច្បាប់យ៉ាងម៉ឺងម៉ាត់និងខ្លាំងជាងនេះទៅទៀតដោយលុបបំបាត់អំពើពុករលួយដើម្បីសង្គ្រោះសត្វផ្សោតនិងមច្ឆជាតិនៅក្នុងអាងទន្លេមេគង្គសហគមន៍អភិរក្សសត្វផ្សោតព្រៃកម្ពុជារស់នៅឃុំសំបុកស្រុកចិត្តបុរីខេត្តកាចេះឲ្យដឹងនៅថ្ងៃអាទិត្យទី1ខែធ្នូថាអាជ្ញាធរបានចាប់ខ្លួនជនសង្ស័យ2នាក់ករណីលួចឆក់ត្រីនៅអន្លង់អភិរក្សផ្សោតព្រៃកម្ពុជានិងបានបញ្ជូនជនសង្ស័យទាំងនោះទៅកាន់តុលាការអនុវត្តច្បាប់កាលពីដើមសប្តាហ៍មុនកាលពីឆ្នាំ2017តុលាការបានកោះហៅជនសង្ស័យ18នាក់ដែលអាជ្ញាធរមូលដ្ឋានបញ្ជូនឈ្មោះពួកគេទៅសាលាដំបងខេត្តកាចេះក្នុងសំណុំរឿងឆក់ត្រីខុសច្បាប់នៅអាងអភិរក្សផ្សោតមកទល់នឹងពេលនេះសមត្ថកិច្ចបានឃាត់ខ្លួនមនុស្ស2នាក់រួចបញ្ជូនខ្លួនទៅកាន់តុលាការមន្ត្រីជំនាញឲ្យដឹងថាជនសង្ស័យនៅមូលដ្ឋានជិត20នាក់នោះមួយចំនួនធំបានសន្យាចំពោះមុខសមត្ថកិច្ចថានឹងបោះបង់មុខរបរនេសាទខុសច្បាប់និងមួយចំនួនតូចបានរត់គេចខ្លួនសហគមន៍អភិរក្សផ្សោតព្រៃកម្ពុជាថ្លែងសុំមិនបញ្ចេញឈ្មោះប្រាប់អសីស្រីថាក្រមប្រជាពលរដ្ឋបានបង្ហាញអារម្មណ៍រីករាយនៅគ្រាដែលឃើញអាជ្ញាធរអនុវត្តច្បាប់លើជនសង្ស័យ2នាក់នៅមូលដ្ឋានរួចបញ្ជូនខ្លួនពួកគេទៅតុលាការលោកថាសត្វផ្សោតងាប់កន្លងទៅដោយសារតែសកម្មភាពឆក់ត្រីនៅកន្លែងផ្សោតរស់នៅនិងឆ្លងកាត់ជាពិសេសពលរដ្ឋខ្លះបានលួចពង្រាយមងក្នុងអន្លង់អភិរក្សទៀតផងលោកចាត់ទុកចំណាត់ការរបស់អាជ្ញាធរបែបនេះថាជាចំណុចល្អដើម្បីលោកបន្លាចនិងជាការព្រមានដល់ជនខិលខូចមួយចំនួនទៀតឲ្យឈប់នេសាទត្រីខុសច្បាប់បាទដោយសារឆក់ហ្នឹងមកឆក់ទៅអាការមុននោះវាជាប់មងនេះប៉ុន្តែវាទុកពីឆក់ហ្នឹងទៅវាផ្អើលពីឆក់ហ្នឹងទៅទុកទៅជាប់មងបានគេអនុវត្តច្បាប់ឲ្យបានល្អត្រឹមត្រូវឲ្យបានខ្លាំងជាងនឹងទៅទៀតកាន់តែល្អមែនតែខ្ញុំថាបើកុំឲ្យប្រព្រឹត្តអំពើពុករលួយបានច្រើនគឺខំអនុវត្តខំការពារផ្សោតហ្នឹងទៅបំបត្តិអំពើពុករលួយឲ្យអស់អាហ្នឹងគឺល្អការពារបានស្មោះតបមកឆ្លើយតបទៅបញ្ហានេះអនុប្រធានរដ្ឋបាលជលផលខេត្តកោះចេះនិងជាប្រធានឆ្មាំទន្លេលោកមុខពន្លកមានប្រសាសន៍ថាជនសង្ស័យ2នាក់ដែលសមត្ថកិច្ចបញ្ជូនខ្លួនទៅកាន់តុលាការមិនដឹងថាតុលាការបានឃុំខ្លួនពួកគេឬក៏យ៉ាងណានោះទេលោកថាឆ្មាំអភិរក្សប្រជាការពារភូមិនិងសមត្ថកិច្ចបានសហការគ្នាយ៉ាងល្អចុះល្បាតទាំងយប់ទាំងថ្ងៃដើម្បីពង្រឹងការអនុវត្តច្បាប់នេសាទទន្ទឹមនឹងនេះមន្ត្រីជំនាញនឹងមិនយោគយល់ជាដាច់ខាតចំពោះជនណាដែលប្រព្រឹត្តបទល្មើសនេសាទខុសច្បាប់លោកបញ្ជាក់ថាជនសង្ស័យជិត20នាក់ដែលអាជ្ញាធរបញ្ជូនឈ្មោះទៅកាន់តុលាការមកទល់នឹងពេលនេះមានមនុស្សប្រមាណ3នាក់ទេដែលបន្តលួចឆក់ត្រីហើយសមត្ថកិច្ចកំពុងស៊ើបអង្កេតរឿងនេះមានអ្នកនៅនឹងបញ្យល់ពីសារៈសំខាន់
តែទៅនឹងតម្លៃសារៈប្រយោជន៍របស់សោតហ្នឹងគាត់នៅតែទៅលួចបាទទៅលួចលាក់ធ្វើនេសាទដាក់មងដាក់អីតាមលងបើទោះបីជាបច្ចុប្បន្នយើងចុះទាំងយប់ទាំងថ្ងៃចុះទៅដាក់យុទ្ធការបោះផ្កាដើម្បីរាវរកមកឲ្យលោកគាត់បង្កប់យ៉ាងណាក៏ខ្ញុំគិតថានៅបើសិនជាយើងប្រហែលតែបន្តិចក៏យើងនឹងជួបការលួចលាក់នឹងបន្តទៀតដែរអញ្ចឹងមិនអាចអនុគ្រោះហើយមិនអាចមានការយោគយល់បានទេបើសិនជាឃើញពួកគាត់ប្រព្រឹត្តនៅក្នុងលំបានការពីដើមខែវិច្ឆិកាកន្លងទៅសត្វផ្សោតញីមួយក្បាលបានស្លាប់នៅក្នុងអន្លង់ព្រះសង្ឃក្នុងទន្លេមេគង្គខេត្តកោះចេះដោយសារតែជាប់មងអ្នកនេសាទហើយកាលពីចុងខែមិថុនាឆ្នាំ2018កន្លងទៅសត្វផ្សោតឈ្មោលមួយក្បាលទម្ងន់ប្រមាណ92គីឡូក្រាមក៏បានងាប់នៅតំបន់អន្លង់កំពីក្នុងខេត្តកោះចេះដោយសារជាប់មងអ្នកនេសាទដូចគ្នានេះដែរនាយកប្រតិបត្តិអង្គការបណ្ដាញការពារទន្លេ3លោកលៀងប៊ុនលៀបសង្កេតឃើញថាឧបករណ៍ឆក់ត្រីទាំងក្តៅនិងត្រជាក់មានឥទ្ធិពលចាប់ត្រីក្នុងទឹកបានដោយងាយបង្កផលប៉ះពាល់ធ្ងន់ធ្ងរដល់ជីវិតសត្វផ្សោតនិងត្រីមេពូជក្នុងអាងទន្លេមេគង្គហេតុនេះលោកថាសូមឲ្យអាជ្ញាធរត្រូវសហការគ្នាអនុវត្តច្បាប់ដូចភ្លៀងរលឹមលោកបារម្ភថានៅរដូវប្រាំងឆ្នាំនេះត្រីនិងផ្សោតកំពុងសន្ងំលាក់ខ្លួននៅក្នុងអន្លង់អភិរក្សទន្លេមេគង្គក៏ប៉ុន្តែបើអន្លង់អភិរក្សត្រូវបានរំខានដោយសកម្មភាពនេសាទខុសច្បាប់និងគ្រោះថ្នាក់ធ្ងន់ធ្ងរដល់ត្រីមេពូជនិងសត្វផ្សោតផ្អែកទៅលើច្បាប់ជលផលដែលយើងចាប់បានជនល្មើសជាពិសេសនៅកពីដែលយើងចាប់បាន2នាក់ហ្នឹងណានេះឯងគឺជាចេតនាដ៏ល្អប្រសើរបំផុតអំពីអាជ្ញាធរមូលដ្ឋានក៏ដូចជាសហគមន៍នេសាទនៅក្នុងតំបន់ហ្នឹងហើយអំពើនេះជាអំពើមួយដែលគួរទៅជាគំរូដល់គ្រប់ទីកន្លែងដែលបាត់ល្មើសនេសាទប្រព្រឹត្តឡើងជាច្រើនដូចជានៅតាមកងទន្លេ3ការឆក់ការប្រើឧបករណ៍ខុសច្បាប់ផ្សេងៗទៀតនេះមានច្រើនក៏ប៉ុន្តែអ្នកដែលប្រព្រឹត្តបទល្មើសហ្នឹងតែជារួចខ្លួនមកទួលនៅពេលនេះទន្លេមេគង្គខេត្តកោះចេះសត្វផ្សោតរស់នៅចន្លោះពី55ទៅ60ក្បាលសត្វផ្សោតទាំងអស់នោះកំពុងតែរស់នៅក្នុងអន្លង់អភិរក្ស5ទីតាំងផ្សេងគ្នារួមមានអន្លង់ខ្សាច់ម្កាក់អន្លង់កោះដំបងអន្លង់កោះក្តៅអន្លង់កន្ទុយកោះរងាវនិងអន្លង់ផ្សោតកំពីក្នុងអាងទន្លេមេគង្គខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទមុនរ៉េតពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទសូមលោកនាងរងចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តនាពេលបន្តិចទៀតនេះបាទលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពិស្ដារស្ដីអំពីនៅក្នុងនីតិអាស៊ានរៀនរាត្រីនេះគឺយើងផ្ដោតលើប្រធានបទអាស៊ានគឺជាគោលដៅរបស់អាមេរិកនិងចិនពង្រីកអំណាចរបស់ខ្លួនហើយនៅក្នុងចុងក្រោយនៃកម្មវិធីនោះគឺលោកនាងនៅបានស្ដាប់ព័ត៌មានបញ្ចប់បាទសូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដូចតទៅអាស៊ានបាទលោកអ្នកស្ដាប់ជាទីមេត្រីតំបន់អាស៊ានគឺជាគោលដៅសំខាន់ដែលមហាអំណាចពីរកំពុងតែបជ្រៀតគ្នាចូលដើម្បីពង្រីកអំណាចរបស់ខ្លួនដែលធ្វើឲ្យប្រទេសនៅក្នុងតំបន់នេះកំពុងតែប្រទីងបន្ទង់គ្នានិងមានភាពមិនច្បាស់លាស់ទៅលើការអនុវត្តរបបនយោបាយរបស់ខ្លួនដែលអ្នកវិភាគមើលឃើញថាអាស៊ាននឹងមានភាពរង្គោះរង្គើនៅពេលថ្ងៃណាមួយបើទោះបីជាអាស៊ានមានគោលការណ៍តែមួយដែលជាសហគមន៍តែមួយក្តីបាទមហាអំណាចចិនកំពុងតែពង្រីកឥទ្ធិពលរបស់ខ្លួនកាន់តែខ្លាំងនៅក្នុងតំបន់អាស៊ាននេះតាមរយៈការវិនិយោគពាណិជ្ជកម្មជាពិសេសគឺនៅប្រទេសកម្ពុជានិងប្រទេសឡាវតើប្រទេសនៅក្នុងតំបន់អាស៊ានកំពុងតែរងឥទ្ធិពលចិននិងអាមេរិកដូចម៉េចខ្លះនៅក្នុងនីតិវេទិកាអាស៊ានរាត្រីនេះលោកទីនសាករាមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះដូចតទៅតំបន់អាស៊ីអាគ្នេយ៍អាស៊ានដែលមានប្រជាពលរដ្ឋប្រមាណជា600លាននាក់កំពុងតែក្លាយជាតំបន់ភូមិសាស្ត្រនយោបាយមួយដ៏សំខាន់របស់ប្រទេសមហាអំណាចចិននិងអាមេរិកដើម្បីពង្រីកឥទ្ធិពលរបស់ខ្លួនទៅលើការអនុវត្តរបបនយោបាយប្រជាធិបតេយ្យនិងកុម្មុយនីសនៅគណៈសមាគមអាស៊ីអាគ្នេយ៍អាស៊ានមិនមានភាពរឹងមាំរបស់ខ្លួននេះអាចនឹងធ្វើឲ្យចិនងាយនឹងបញ្ជ្រាបឥទ្ធិពលរបស់ខ្លួនទៅក្នុងប្រទេសមួយចំនួនតាមរយៈការធ្វើវិនិយោគជំនួយពាណិជ្ជកម្មនិងនយោបាយការបរទេសជាដើមទោះបីជាអាស៊ានបង្កើតឡើងមានគោលបំណង3ច្បាស់លាស់ដូចជាទី1ជំរុញការអភិវឌ្ឍសង្គមទី2ការការពារស្ថិរភាពនយោបាយនិងពាណិជ្ជកម្មនិងទី3ជាវេទិកាមួយសម្រាប់ដោះស្រាយការខ្វែងគំនិតគ្នានៅក្នុងតំបន់
និងគោលការណ៍រួមគ្នាក្នុងការដោះស្រាយការខ្វែងគំនិតគ្នានៅក្នុងតំបន់យ៉ាងណាក្តីក៏ឥទ្ធិពលមហាអំណាចចិននិងអាមេរិកធ្វើឲ្យប្រទេសមួយចំនួនមានចំនួនផ្ទៃក្នុងដែរដោយសារតែការអនុវត្តរបបដឹកនាំងាកទៅរបបកុម្មុយនីសឬផ្ដាច់ការជាស្ដែងដូចជាកម្ពុជាថៃឡាវជាដើមចំនួននយោបាយផ្ទៃក្នុងកម្ពុជានិងចំនួននយោបាយផ្ទៃក្នុងថៃក៏ស្ដែងឲ្យឃើញកាន់តែច្បាស់ថាប្រទេសទាំងពីរនេះអនុវត្តរបបប្រជាធិបតេយ្យមិនបានល្អពេញលេញនៅឡើយយោធាថៃធ្លាប់បានធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលស្របច្បាប់របស់អ្នកស្រីយីងឡាក់ហើយដាក់ប្រទេសនេះគ្រប់គ្រងដោយរបបយោធាជាច្រើនឆ្នាំទើបរៀបចំឲ្យមានការបោះឆ្នោតនៅឆ្នាំ2019នេះក៏ប៉ុន្តែនៅមុនពេលការបោះឆ្នោតថៃក៏ធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដែរដោយគេមើលឃើញថាជាការកែដ៏អាក្រក់មួយសម្រាប់បើកឲ្យនាយករដ្ឋមន្ត្រីថៃមានអំណាចជ្រើសរើសសមាជិកប្រសិទ្ធភាពដោយខ្លួនឯងបានហើយឥឡូវនេះថៃក៏កំពុងតែបន្តធ្វើទុកបុកម្នេញគណបកប្រឆាំងបន្ថែមទៀតគឺតុលាការធម្មនុញ្ញថៃបានប្រកាសសារក្រមកាលពីថ្ងៃទី20វិច្ឆិកាឆ្នាំ2019នេះដកតួនាទីប្រធានគណបកប្រឆាំងដ៏មានប្រជាប្រិយភាពមួយរូបគឺលោកឋានថនចេញពីសភាដែលចោទថាលោកបានរំលោភច្បាប់បោះឆ្នោតកាលពីខែមីនាឆ្នាំ2018តុលាការធម្មនុញ្ញថៃដែលគេសង្ស័យថាមានចំហទៅខាងគណបកកណ្ដាលអំណាចដែរនោះក៏ធ្លាប់រំលាយគណបកថៃរដ្ឋថៃរបស់លោកថាក់ស៊ីនម្ដងរួចមកហើយដែរដែលការរំលាយនេះត្រូវបានបរិបទនិយមលោកថាក់ស៊ីនថាជារឿងនយោបាយនៅកម្ពុជាវិញដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសក្តាំងក្តាយថាលោកគាំទ្រនយោបាយរបស់ចិនឥតងារេនោះគឺត្រូវបាននៃវិភាគនយោបាយលោកមនិតឡាវមកហើយលើកឡើងថាលោកហ៊ុនសែនកំពុងតែដឹកនាំកម្ពុជាងាកចេញពីប្រព័ន្ធប្រជាធិបតេយ្យទៅរបបកុម្មុយនីសផ្ដាច់ការដោយសារការបោះឆ្នោតវាអត់សេរីនៃយុត្តិធម៌បាទហើយនឹងមានវិធានការជាច្រើនបាទទៅតិចបាទគណៈបកប្រឆាំងដែលហើយនឹងវិធានការមួយចំនួនបាទដែលគឺត្រួតត្រាបាទដាក់សម្ពាធឬអ្នកបោះឆ្នោតធ្ងន់ធ្ងរជាងនេះទៅទៀតគឺរបបក្រុងភ្នំពេញបានបំផ្លាញចោលមូលដ្ឋានគ្រឹះប្រជាធិបតេយ្យធ្ងន់ធ្ងរដោយសារតែការរំលាយគណៈបកប្រឆាំងយកអាសនៈសភាអាសនៈក្រុមប្រឹក្សាឃុំសង្កាត់រាជធានីខេត្តក្រុងរបស់គណៈបកប្រឆាំងនិងការរំលោភសិទ្ធិមនុស្សជាប្រព័ន្ធដូចជាបទសិទ្ធិសេរីភាពការជួបប្រជុំសិទ្ធិបញ្ចេញមតិនិងសិទ្ធិបាតកម្មជាដើមក្រោយការបោះឆ្នោតឆ្នាំ2018មកដែលសហរដ្ឋអាមេរិកនិងប្រទេសលោកសេរីប្រកាសថាការបោះឆ្នោតនេះមិនអាចទទួលយកបាននោះទេរីឯចិនវិញបានប្រកាសគាំទ្ររបបលហ៊ុនសែនយ៉ាងពេញទំហឹងតែម្ដងទាំងសេដ្ឋកិច្ចនិងនយោបាយការដែលកម្ពុជាងាកទៅរកចិនហើយបំផ្លាញប្រព័ន្ធប្រជាធិបតេយ្យនេះអាចធ្វើឲ្យកម្ពុជាបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធពីសហរដ្ឋអាមេរិក GSP រួមនឹងការប្រជុំបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបគឺ EBA ដែរអ្នកធ្លាប់មើលផ្នែកអភិវឌ្ឍសង្គមបណ្ឌិតមាសនេះមានប្រសាសន៍ថាកម្ពុជាចាប់យកចិននេះគ្មានអ្វីធ្វើឲ្យកម្ពុជាចំណេញជាដុំកំភួនទេផ្ទុយទៅវិញនឹងទាញកម្ពុជាទៅជួយវិបត្តិសេដ្ឋកិច្ចនិងសង្គមនៅពេលអនាគតជាមិនខានការងាកចេញពីបច្ចឹមប្រទេសហើយងាកទៅដល់ចិននេះហាក់ដូចជាមិនបានផ្ដល់ប្រយោជន៍ទេសម្រាប់ប្រជាប្រិយភាពរបស់គណៈបកប្រជាជននៅពេលអនាគតទេយើងដឹងហើយថាការចូលកាន់តែគៀកទៅដល់ចិនគឺជាការភ័យខ្លាចរបស់ពលរដ្ឋខ្មែរក្នុងការទាញកម្ពុជាចូលទៅក្នុងរបបកុម្មុយនីសបាទសម្រាប់កម្ពុជាវិញក៏យើងបានដឹងហើយថាបើសិនជាមានការមិនភាពចុះសម្រុងគ្នាផ្នែកសេដ្ឋកិច្ចជាមួយនឹងប្រជាប្រទេសទាំងសហគមន៍អឺរ៉ុបទេសេដ្ឋកិច្ចកម្ពុជាក៏នឹងត្រូវធ្លាក់ចុះផងដែរបាទហើយបើយើងមើលអំពីទស្សនវិជ្ជានៃពលរដ្ឋវិញក៏នឹងត្រូវទទួលរងផលប៉ះពាល់ដោយសារតែវិបត្តិនយោបាយបច្ចុប្បន្នផងដែរអញ្ចឹងច្រកដែលកំពុងដើររាល់ថ្ងៃនេះដែលខ្ញុំបាននិយាយតាំងពីដើមទីមកថាវាជាដំណើរអុកប្រទេសឡើងភ្នំបាទទោះបីជាអាស៊ានបង្កើតឡើងក្នុងគោលបំណងអភិវឌ្ឍសេដ្ឋកិច្ចសង្គមការពារស្ថិរភាពនយោបាយនិងពាណិជ្ជកម្មក្តីក៏ប៉ុន្តែប្រទេសជាសមាជិកអាស៊ាននីមួយៗអាចបែកបាក់គ្នាដោយសារតែនិន្នាការនយោបាយគាំទ្រប្រទេសមហាអំណាចផ្សេងគ្នាឥទ្ធិពលខ្លាំងក្លារបស់ចិននិងសហរដ្ឋអាមេរិកកំពុងផ្ដោតលើតំបន់អាស៊ានតាមរយៈគោលនយោបាយពាណិជ្ជកម្មការវិនិយោគនិងនយោបាយការបរទេសនេះប្រទេសមហាអំណាចទាំងពីរបានប្រឹងប្រែងបង្កើនឥទ្ធិពលរបស់ខ្លួនទៅលើអាស៊ាននេះគឺសម្រាប់ពង្រីកមហិច្ឆតាអំណាចនិងសេដ្ឋកិច្ចរបស់ខ្លួនទាំងចិននិងអាមេរិកបានប្រើគ្រប់មធ្យោបាយដើម្បីមានឥទ្ធិពលមកលើអាស៊ាននៅស្របពេលសមាជិកអាស៊ាននីមួយៗវិញក៏បានប្រឹងប្រែងទទួលយកអត្ថប្រយោជន៍ពីប្រទេសមហាអំណាចដែលផ្ដល់ឲ្យទោះជាតាមវិធីណាក៏ដោយដើម្បីការពារអំណាចរបស់ខ្លួនដែរនោះលើពីនេះទៀតអ្វីដែលបង្ហាញឲ្យឃើញកាន់តែច្បាស់ថែមទៀតដែលមហាអំណាចចិននិងអាមេរិកមានឥទ្ធិពលលើអាស៊ានឬអាស៊ានចាប់យកមហាអំណាចទាំងពីរនេះរៀងខ្លួនដែលធ្វើឲ្យអាស៊ានមិនអាចរឹងមាំខ្លួនឯងបាននោះគឺដោយសារតែប្រទេសអាស៊ានមួយចំនួន
ក៏កំពុងមានចំនួនជាមួយចិនលើបញ្ហាសមុទ្រចិនខាងត្បូងដូចជាប្រ៊ុយណេម៉ាឡេស៊ីហ្វីលីពីននិងប្រទេសវៀតណាមរួមទាំងកោះតៃវ៉ាន់ផងនោះរីឯប្រទេសអាស៊ានដទៃទៀតមានដូចជាកម្ពុជានិងឡាវជាដើមនេះក៏កំពុងទទួលឥទ្ធិពលចិនទាំងសេដ្ឋកិច្ចនិងនយោបាយចំណែកឯសហរដ្ឋអាមេរិកវិញបានខិតខំរកវិធានការមួយចំនួនដើម្បីទប់ទល់នឹងឥទ្ធិពលរបស់ចិនទៅលើប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍តាមរយៈកិច្ចសហប្រតិបត្តិការតំបន់អាស៊ាននិងតំបន់ដទៃទៀតនៅលើពិភពលោកបច្ចុប្បន្នតំបន់អាស៊ានអាចចាត់ទុកថាជាទីតាំងភូមិសាស្ត្រនយោបាយសម្រាប់ឲ្យប្រទេសមហាអំណាចប្រយុទ្ធគ្នាដើម្បីក្លាយជាមហាអំណាចពិភពលោកចិនដែលមានទំនាក់ទំនងជិតស្និទ្ធនឹងប្រទេសមួយចំនួននោះតាមរយៈពាណិជ្ជកម្មវិនិយោគទុននិងការផ្ដល់ជំនួយក៏ប៉ុន្តែប្រទេសដែលចាប់យកចិននឹងមិនអាចរក្សាស្ថិរភាពសេដ្ឋកិច្ចនិងអំណាចបានយូរអង្វែងឡើយពីព្រោះថាប្រទេសអាស៊ានទាំងនោះក៏ពឹងផ្អែកខ្លាំងលើការនាំចេញទំនិញមកកាន់ទីផ្សារអាមេរិកនិងអឺរ៉ុបដែរដូចជាថៃជាដើមក្រោយពីការបោះឆ្នោតកាលពីខែមីនាឆ្នាំ2019មកថៃក៏កំពុងតែស្ដារមុខមាត់របស់ខ្លួនឡើងវិញដែរនៅខណៈម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីបានក្លាយទៅជាប្រទេសប្រជាធិបតេយ្យគំរូនៅក្នុងតំបន់នោះខ្ញុំទីនសាការីយ៉ាពីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមួងណារ៉េតសូមជូនព័ត៌មានបញ្ចប់អង្គការសង្គមស៊ីវិលនិងសហជីពចំនួន21បានដាក់សំណើជាថ្មីសុំដំណោះស្រាយលើបញ្ហាអតិភិបចំនួន11ចំណុចដើម្បីបញ្ឈប់អំពើហិង្សាដោយផ្អែកលើ gender នៅក្នុងពិភពការងារនិងការពារសិទ្ធិសេរីភាពជាមូលដ្ឋានរបស់កម្មករក្រោយសំណើលើកមុនមិនទទួលបានការឆ្លើយតបនៅឡើយនោះបាទចំណែកឯសហគមន៍ព្រៃឡង់និងសកម្មជនបរិស្ថានអះអាងថាក្រុមហ៊ុនអង្គរ Plywood ដែលទទួលសិទ្ធិបើករោងចក្រអាចជ្រៀកឈើបន្តពីក្រុមហ៊ុន Sing Biotech Cambodia បានធ្វើអាជីវកម្មឈើទ្រង់ទ្រាយធំឡើងវិញនៅជាប់តំបន់ព្រៃឡង់ខេត្តកាចេះសហគមន៍ថាក្រុមហ៊ុននេះបានទទួលទិញឈើពីក្រុមហ៊ុនប្រជាពលរដ្ឋពីក្រុមប្រជាពលរដ្ឋនៅមូលដ្ឋានដោយជួលកម្មករកាប់និងដឹកជញ្ជូនឈើនៅក្នុងព្រៃឡង់ដើម្បីលក់ឲ្យខ្លួនបាទចំណែកឯសហគមន៍អភិរក្សផ្សោតព្រៃកម្ពីខេត្តកាចេះបានហៅចំណាត់ការអនុវត្តច្បាប់នេសាទរបស់មន្ត្រីជំនាញទៅលើជនសង្ស័យពីអ្នកការពីពេលថ្មីនេះថាជាសញ្ញាវិជ្ជមានដែលជួយការពារជីវិតសត្វផ្សោតនិងត្រីមេពូជធំៗដែលកំពុងតែរស់នៅក្នុងអន្លង់អភិរក្សចំនួន5នៃទន្លេមេគង្គខេត្តកាចេះចំណែកឯយុទ្ធនាការជិះកង់ដើម្បីប្រេះប្រែការចូលដល់ថ្ងៃទី3ហើយនៅថ្ងៃទី1ខែធ្នូនេះក្រុមអ្នកជិះកង់បានធ្វើដំណើរផុតស្រុករវៀងដែលនៅសល់ប្រមាណ50គីឡូម៉ែត្រសំទោស30គីឡូម៉ែត្រទៀតប៉ុណ្ណោះនឹងទៅដល់ទីរួមខេត្តព្រះវិហារបាទពួកគាត់តាំងចិត្តថានឹងធ្វើដំណើរទាំងយប់នេះឲ្យដល់គោលដៅនៅឃុំព្រះប្រមេស្រុកត្បែងមានជ័យលោកនាងកញ្ញាជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា